ទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអត់តនៅជូជូត្រឡប់មកវិញដោយសុវត្ថិភាពត្រកូលជូនឹងចាយប្រាក់ទៅឲ្យតុងខ្វាងស៊ឺ1លានដំឡឹងបើជូសើក្បត់នឹងសំដីទៅកាត់ដៃម្ខាងចោលប៉ុន្តែបើតុងខ្វាងស៊ឺជួយនិននាងជូមិនបានតុងខ្វាងស៊ឺត្រូវកាត់ដៃម្ខាងវិញហាហាមខុសពីសំដីលោកជូលោកមិនត្រឹមតែជាសាច់ឈាមប៉ុណ្ណោះទេថែមទាំងមានគួរក្បាលគិតច្រើនទៀតផងមានជឿដល់ប្រុសហ៊ានប្តិតមេដៃដៃទីហេតុអីខ្ញុំមិនហ៊ានទៅបើសិនជាចង់ឲ្យខ្ញុំជួយមនុស្សគឺត្រូវតែបងពាក់កដាលមុនអ្នកប្រុសទុកចិត្តចុះស្អែកនេះខ្ញុំនឹងយកប្រាក់5សែនដំឡើងផ្ញើទៅឲ្យអ្នកប្រុសភ្លាមសូមអ្នកប្រុសប្រញាប់ទៅជួយអ្នកនាងរបស់ខ្ញុំផងឲ្យប្រាក់ហើយចាំនិយាយទៀតបើសិនជាអ្នកប្រុសតុងហ្វាងចង់បានប្រាក់5សែនដំឡើងនៅថ្ងៃនេះអញ្ចឹងអ្នកប្រុសតុងហ្វាងអញ្ជើញមកតាមខ្ញុំអ្នកនាងតូចនាងចង់បានប្រាក់នាងវិញហ៎ច្បាស់ទៅគ្មានផ្លូវទេតានាងចង់ទៅណាហ៎នាងចង់ទៅណាខ្ញុំចង់ទៅទីមកណាត់ត្រកោជូដែលបាក់នៅស៊ីចេយូរណាស់ហើយដែលមិនមានដំណឹងរបស់ខ្ញុំជូសៃច្បាស់ជាពិបាកចិត្តមិនខានទេនាងមានដំណាក់ដំណងជាមួយត្រកោជូតាំងពីកាលអេរឿងវិញឆ្ងាយណាស់តំណែងចាំខ្ញុំប្រាប់ទៅចុះណាអឈប់នាងព្រះអង្គម្ចាស់បានបញ្ជាខ្ញុំរួចហើយថាឲ្យនាងលាក់ខ្លួននៅទីកន្លែងនេះមានរឿងអីទុកឲ្យសៀវលាវជាអ្នកចាត់ការក៏បានអញ្ចឹងលោកតែទៀមកណាត់របស់ត្រកូលជូប្រាប់ជូសៃថាអ្នកនាងត្រឡប់មកវិញហើយហើយឲ្យគេមករកខ្ញុំណាបានអញ្ចឹងគឺខ្ញុំនៅប្រញាប់ទៅប្រាប់ភ្លាមសេលីងមកកលឿឈីងអ៊ុំកណាត់ទីនេះគឺថាគឺណាចាំងឆាំងនៅខាងក្នុងដែរទីខ្ញុំចង់ជួបគេអ្នកនាងឆាំងមិនគាត់អ្នកនាងនៅទីនេះម្ដុំនេះមានហាងតមួយតែប៉ុណ្ណោះខ្ញុំចាំចាញ់ឆឹងយូរហើយពេលនេះខ្ញុំចង់ជប់គេនេះឈប់សិនចាំងឆឹងឈីនីតើមានរឿងអីប្រមចាស់ផុតគ្រោះថ្នាក់ហើយណាមួយគឺបានសោយថ្នាំរួចបន្តិចទៀតច្បាស់ជាដឹងព្រះកាយនឹកនេះពលកហកខ្ញុំដែរមែនទេពួកខ្ញុំមានទេគេមិនមែនជាកូនទេរបស់ព្រះបិតានោះទេដូច្នេះពួកជឿមិនមែនជាបងប្អូនសេលីងឆាប់ចាប់លាវឈីងអ៊ូឲ្យសាលាស្រុកលាវមញាក់គឺជាមញាក់ភូមិក្រចន្ទ្រាច្បាស់ជារុំកំណត់ជាមួយនឹងពួកចៅរួចហើយបញ្ជាឲ្យមនុស្សទៅឆែកឆែកភូមិក្រចន្ទ្រាពេលខ្លះភូមិក្រឹះនោះអាចនឹងមានការសង្កត់អ្វីគឺថាដនាងពេលនេះនាងឆឹងគឺជាមិត្តភក្តិរបស់ព្រះអង្គមិត្តចាស់ខ្ញុំកែចាត់ការកំណត់ហើយក៏ជាមនុស្សរបស់ចាំងឈិញភូមិគ្រឹះចន្ទ្រាអាស្រ័យទៅលើចាំងឈិញជាអ្នកបញ្ជាចំណែកលិញយាខົບខិតជាមួយនឹងចាំងមិនមែនជាខ្ញុំនោះទេសៀវលាវស្រីម្នាក់នេះមិនមែនជាកូនស្រីរបស់ព្រះអង្គម្ចាស់ការប៉ុនក៏មិនមែនជាពនាងអ្វីដែរពេលនេះពួកលោកចាញ់បោកគេហើយម៉ែខ្ញុំមិនមែនឬមួយក៏នាងមែនអ្នកនាងជូប្រហែលថ្ងៃមុននេះពួកយើងបានជួបគ្នានៅវាលខ្សាច់នាងគឺជាអ្នកប្រាប់ខ្ញុំខ្លួនឯងនាងជាអ្នកនាងម៉ាតកុលជូគេក្រាន់តែមានមុខមាត់ដូចគ្នាតែប៉ុណ្ណោះទេឆ្លៀតពេលដែលចាំងឈិញមិនដឹងខ្លួនសម្ដែងធ្វើជាប្រនីត
តានាងមានដំណងអ្វីទេនាងនិយាយទេខ្ញុំជាអ្នកនាងត្រកូលជុំហើយក៏ជាបត្រីរបស់ព្រះអង្គម្ចាស់ទី7ប្រហែលថ្ងៃនេះគ្រាន់តែខ្ញុំមិនអាចប្រាប់នាងបានតែប៉ុណ្ណោះខ្ញុំមិនជឿនាងច្បាស់ជាមានល្បិចឈប់ឈប់នាងហុយចង់ធ្វើស្អីនឹងចាប់គេភ្លាមទេខ្ញុំខ្លាចថាគេធ្វើបាបចាំងឈីនាងឈីងនាងប្រចាំប្រចាយពេកហើយមុនពេលព្រះអង្គម្ចាស់សម្លាប់បានមកជាឲ្យខ្ញុំការពារនាងហ្វូឈីមែនហើយមែនហើយពេលនេះចាំងឈីងឆ្លងវិញនឹងគេហើយដូច្នេះពួកលោកកុំជឿលើគេអីណាអូហោបកែនិយាយខ្លាំងណាស់អាចចុកខ្មៅតែជាសោះបានកត់ធានាវិញទេដែលឆ្លៀតឱកាសពេលដែលឈិនអ៊ីគេមិនតន់ដឹងខ្លួនចង់បណ្ដឹងខ្ញុំចាញ់ឬក៏ចង់សម្លាប់ខ្ញុំខ្ញុំប្រាប់អ្នកដឹងចុះមនុស្សដូចខ្ញុំងៀននឹងស្លាប់ទេទាំងអស់គ្នាជឿដែរទេថាមនុស្សស្លាប់ហើយអាចរស់ឡើងវិញនោះគេគឺជាស្រីបិសាចបើសិនជាមិនសម្លាប់គេនៅពេលនេះតើទៅនឹងមានគ្រោះថ្នាក់ហើយឈឹងអ៊ូឈប់រំខានទៀតទេព្រមចាស់ឈិនអ៊ីព្រមចាស់ប្រយ័ត្នផងនាងត្រឡប់ទៅភូមិគ្រឹះវិញទៅថាកុំឲ្យនៅទីនេះទៀតខ្ញុំប្រាំនាងប្រហែលដងហើយពួកយើងលែងសាការគ្នាទៀតហើយតទៅពួកយើងមិនទំនាក់ទំនងទៀតទេនេះឆាត់វិញទៅតាភូមិគ្រឹះវិញបាទហូបឈីយើងនឹងធ្វើឲ្យនាងស្លាប់ម្ដងទៀតនៅព្រៃតូចតើមានបញ្ជូនមនុស្សទៅដែរទេបានបញ្ជូនទៅហានអង្គរៈទៅឲ្យក្រាបទូលល្អហើយទីនេះលែងមានភារកិច្ចពួកឯងទៀតហើយពួកឯងចេញទៅក្រៅទេហើយនៅមានទីនតើទៅត្រូវហៅនាងជូឈប់ប្រាពាកបត្រីព្រះបិតាទៀតទេក្រាបទូលអេសេលីវកំ plex តែទៀមកណាត់របស់ត្រកោជួប្រាប់ជួសេះព្រៀងអត់ទោះគឺសុំអ្នកនាងជួទុកចិត្តចុះគឺខ្ញុំទៅព្រៀមលោកមីកងហ៎ហេតុអីបានជាព្រានខ្លាចទៅជាអ្នកនាងជួទៅវិញនោះអូខ្ញុំដឹងហើយរឿងមួយក៏ពេលនោះព្រះអង្គម្ចាស់ទី7ចាំខ្លួនឯងច្រឡំទៅពេលនោះព្រះអង្គម្ចាស់ឯងបិទមាត់ទេឬមួយកមត់របស់លោកនេះបង្ករឿងមិនតាន់ចាក់ទេនៅមិនប្រញាប់តែធ្វើតាមវិជារបស់ព្រះអង្គទៀតនៅកំដរខ្ញុំមកផ្លែទៀតទេហានអីខ្ញុំនៅកំដរខ្ញុំមិនឈេងអ៊ូយណានៅប្រចាំទៀតមែនទេហ៎ក្រែងលមុនខ្ញុំបាននិយាយរួចអស់ហើយមុននេះសេលីជួយចាញ់មុខឲ្យគេមានន័យថាមុនពេលដែលខ្ញុំមកតំណាក់ដំណងអ្នកទាំងពីរមិនធម្មតាទេអីចាំមិនហើយឈឺមុខរបស់មែនទេតែឈឺត្រង់ណាមើលមែនអើត្រង់នេះត្រង់នេះកុំកប្រើឲ្យសោះឲ្យបងអស់បយុបន្តិចទេ
នេះធ្វើបាបខ្ញុំមែនទេមិនបានធ្វើបាបនោះទេពិតជាឈឺពិតមែនពូជីថ្ងៃនេះអូនពិតជាស្អាតណាស់ឈឺគឺជាពួកចាស់លុយចិនណៃឈឺទៀតដែរទេសំសួរថាជួសូវនៅទីនឹងប្រមចាស់តានាងតកូលជួមកដល់ហើយជើញសូមគោរពព្រះអម្ចាស់តាមសម្រួលអរគុណព្រះអម្ចាស់អានោះជួសៃសូមជម្រាបលាថ្ងៃនេះលោកមេការសើមានការផ្ណល់របស់លបែងគឺមិនបានមកទេសូមទោសផ្ណល់លបែងនេះលោកមេការនឹងខ្ញុំបានវិញគ្នាគេគួរតែរកវិធីតាមរកខ្ញុំទៅត្រៃហានអីបានជាតែផ្ណល់ជាមួយអ្នកដទៃខ្ញុំបាទមិនដឹងទេរសៀលថ្ងៃនេះមើលតើទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិតអាការៈលោកមេការសើដូចជាព្រួយបារម្ភខ្លាំងណាស់គាត់បានយកប្រាក់ទាំងប្រមាណនៅក្នុងទៀមព្រមទាំងប្រាក់មួយលានដំឡឹងពេលនេះពួកយើងគឺមិនមានប្រាក់សុទ្ធដំឡឹងទេមេការសើប្រាប់ថាគាត់រកវិធីដោះស្រាយបានខ្ញុំមិនទុកចិត្តប្រមាណទេគឺទើបចាញ់ទៅសើបគឺមកទៅលោកម្ចាស់សើចង់រកប្រាក់មួយលានដំឡឹងមួយលានដំឡឹងហ៎គេច្បាស់ជាចាញ់ល្បិចមិនខានទេសេលីយ៉ូឆាប់ត្រៀមរទេះសេះខ្ញុំនឹងទៅបានលបាញ់ភ្លាមបាទអញ្ជើញខ្ញុំទៅជាមួយនាងមិនបាច់ទេខ្ញុំតែខ្លួនអញបានយកលោះបងឆាប់ព្យាបាលរបួសទៅមានតែអូនម្នាក់ប៉ុណ្ណោះដែលបងមិនទុកចិត្តប៉ុន្តែរាងកាយបងមិនអីទេពេលនេះបងក៏លែងអីអត់សំជើញសំជើញអើជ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 ើបាសិនជាមានច្បាស់ជាវិវមខាងទៅជួសេះច្បាស់ជាជូនតែម្ខាងអ្នកទាំងពីរមកលើកដំបងមែនទីយាមរត់តង់ខាងស៊ឺគេណែណាគ្រប់គ្នាមករកមនុស្សទីនេះមិនលីឡំជាមួយនឹងគំនុំទីដូច្នេះក៏មានច្បាប់ទម្លាប់តាមរកមនុស្សមិនដឹងមិនឃើញសូមអភ័យទោសផងដូច្នេះនាងខ្ញុំគឺមិនអាចស្វែងរកជូនអ្នកទាំងពីរបាននោះទីគឺពួកយើងអឺសូមគោរពប្រអងម្ចាស់អឺមិនអីទេពួកជើងក្រាន់តែចេញមករកមនុស្សទីពួកអស់គ្នាលេងតាមសบายចុះអោតាលេងបន្តទៀតលេងបន្តទៀតក្រឡាំងខ្ញុំនឹងទៅតាមអ្នកស្រីមកជួបប្រអងម្ចាស់ភ្លាមមិនចាំបាញ់
នាំជើងទៅរកគេទៅប្រពោព្រះអង្គម្ចាស់ឈីងមានអំណាចដឹងហើយណាតាមប៉ិតនាំព្រះអង្គម្ចាស់មកជាមួយក៏មានប្រយោជន៍ដែរអូចាក់ទៅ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 អ្នកប្រុសស៊ឺម៉ាលើកនេះខ្ញុំអាចយកឈ្នះអ្នកប្រុសបានហើយនៅសល់មួយក្តារចុងក្រោយតើនៅលេងទៀតទីជូសើមើលទៅប្រាក់5ខ្សែរបស់ខ្ញុំនោះប្រហែលជាមិនបានទេមើលទៅប៉ុន្តែបើជាយកមិនចាញ់លបែងអ្នកស្រីប្រងម្ចាស់ឈិញមកដល់ទីនេះហើយប្រាប់ថាចង់ជួបអ្នកប្រុសតំហ្វាទីប្រពន្ធខ្ញុំបានជួបអ្នកនាងហើយហើយថានៅនឹងទៅមកពីណាទៅពេលនេះអ្នកនាងចាំមិនទៅហើយមានរបួសត្រង់ណាដែរទីនោះខ្ញុំមិនអីទេប៉ុន្តែលោកនឹងហើយចាញ់មកគេខ្ញុំតាមមើលនេះចាំឈិញស្មានមកដល់ថាឯងដើរបានរហ័សយ៉ាងនេះដល់ថ្នាក់នេះគឺយើងឃើញថាឯងរបួសធ្ងន់ស្មានមកដល់ថាដេកលើគ្រែប្រហែលថ្ងៃធ្វើឲ្យអ្នកប្រុសតំហ្វាខកបំណងខកបំណងបន្តិចដែរនឹងព្រោះថាតាំងពីតូចដល់ធំតុងប៉ាងស៊ឺគឺមិនធ្លាប់ណាប៉ពលក្បាលបាននោះទេអ្នកនាងជូស្និទ្ធស្នាលប៉ុន្តែនៅចំពោះមុខយើងបែរធ្វើដូចជាទើបស្គាល់គ្នាខ្ញុំនឹងអ្នកនាងជូទើបតែស្គាល់គ្នាពិតមែនប៉ុន្តែអ្នកនាងជូដូចជាមនុស្សម្នាក់ដែលខ្ញុំធ្លាប់ស្គាល់ដូច្នេះខ្ញុំគឺបារម្ភថាដូចជាមាននិស្ស័យហើយចាំអ្នកនាងជូវិញខ្ញុំនឹងប្រអងម្ចាស់ក៏មាននិស្ស័យជាមួយគ្នាដែរអូខ្ញុំគិតថាខ្ញុំដូចជាយល់ហើយអ្នកប្រុសតុងហ្វាងតាមពិតអ្នកប្រុសបានជួបអ្នកនាងរបស់ខ្ញុំតាំងពីដំបូងមកហើយដឹងថាអ្នកនាងរបស់ខ្ញុំនៅជាមួយនឹងព្រះអង្គម្ចាស់ឈិញតែបែរជាកុហកថាអ្នកនាងរបស់ខ្ញុំត្រូវចោលបុផាចាប់ចម្រិតធ្វើឲ្យខ្ញុំបារម្ភរួចភិតភ័យរួចក៏ធ្វើកិច្ចសន្យាមិនលៀនដំឡើងមួយច្បាប់ឲ្យលោកតើមែនទេអ្វីដែលលោកនិយាយត្រូវទាំងស្រុងក្រែងលោកជាអ្នកអំបោខ្ញុំមែនទេមិនត្រឹមតែប៉ុណ្ណឹងទេការផ្ដល់លើកនេះគឺជាផែនការរបស់គេខ្ញុំស្ដាប់ពីតការទៀមកណាត់ថាមេការសិលមកធ្វើការផ្ដល់លបែងខ្ញុំក៏មិនយល់ដែរប៉ុន្តែថ្ងៃនេះបែរជាបានឃើញតង់ផាងស៊ឺនៅបន្ទប់ទទួលភ្ញៀវនៅទីនេះធ្វើឲ្យខ្ញុំកាន់តែជឿជាក់ថាទីនេះនិងលាវទូផាងគឺសត្វតាជារបស់ត្រកូលតង់ផាងទីនេះក៏ជារបស់អ្នកប្រុសដែរតើមែនទេมันខុសឡើយទាំងអស់នេះគឺសត្វតាជារបស់ត្រកូលតង់ផាងខ្ញុំហឺហឺអ្នកស្រីទីតាប៉ិតដែលនិយាយគឺសត្វតាជាបញ្ជារបស់តង់ផាងស៊ឺនោះឲ្យធ្វើការផ្ដល់លបែងជាមួយខ្ញុំបញ្ឆោតឲ្យខ្ញុំចូលនន្ទាក់រហូតដល់ស៊ីខ្ញុំអស់ពីខ្លួនអ្នកប្រុសបាននិយាយរួចហើយមេការជូទទួលបានប្រាក់ពីអ៊ីលៀនតុងហ្វាង5សែនដំឡឹងដូច្នេះអ្នកប្រុសមិនពេញចិត្តដែលតកុលជូឈ្នះប្រាក់ដូច្នេះទើបខ្ញុំបបួលលោកមេការមកភ្នក់គ្នាដើម្បីទាមទារប្រាក់មកវិញមានតែប៉ុណ្ណឹងទេអញ្ចឹងខ្ញុំឈប់លេងហើយស្មានមកដល់សោះថាតកុលជូគឺជាតកុលមានមុខមាត់ក្រាន់តែប្រាក់5សែនដំឡឹងក៏មិនហ៊ានចាញ់ដែរតាមែនទីប៉ុន្តែមេការបើជ្រុលជាភ្នាក់គ្នាទៅហើយបើមកលេងក៏ឲ្យខ្ញុំ5សែនដំឡឹងដែរលោកសេការប៉ះលោកធ្វើសញ្ញាអីជាមួយគេទៅនេះគឺខ្ញុំមិនបានឲ្យលោកជួយនោះទេកិច្ចសន្យានេះទុកជាមុខខាននាងតើនាងយាយអ្វីមិនចេះគិតសោះហើយនេះបដូរជីវិតទៅជួយនាងនៅក្នុងជំរំចោលអត់មិនក៏ឆាប់ភ្លេចម្លេះតើអ្នកណាជាស័ក្តិសិទ្ធិតើថាលោកជួយខ្ញុំនោះនៅមានទៀតបើមិនដាច់សារសម្ដីរបស់លោកស្មានថាខ្ញុំត្រូវចោលចាប់ខ្លួនមែនទេ
ឡោះមើលកិច្ចសន្យាឲ្យបានល្អទៅក្នុងនេះគឺមិនបញ្ជាក់ទេថាគឺតើតើខ្ញុំជួយនាងដល់ផ្ទាល់ទើបបានប្រាក់នោះទោះបីជានាងមិនព្រមស្គាល់ថាខ្ញុំជួយនាងឲ្យតានាងអាចគេចផុតពីជំរំចោលអ្នកប្រុសពិតជាគ្មានគេខ្មាស់បន្តិចសោះនេះគឺព្រោះតែខ្ញុំឆៅឆៅមកពីលទើបចាញ់ល្បិចរបស់គេនោះណាខ្ញុំនិយាយទៀតតើខ្ញុំដឹងថាលោកចង់ជួយខ្ញុំទៅធ្វើកិច្ចសន្យាមួយនេះប៉ុន្តែអ្វីតើដឹងហើយថាមានសុវត្ថិភាពត្រឡប់មកវិញនោះនាងតូនចុះលើខ្លួននាងមានរបួសទេគ្មានទេអញ្ចឹងបែបនេះគឺគ្មានស្លាកស្នាមអ្វីទេប៉ុន្តែលើខ្លួនខ្ញុំលែងបរិសុទ្ធហើយបែបនេះហៅថាមានគ្រោះថ្នាក់ដែរទេអឺលោកមានកាតអីដែរទេមិនបរិសុទ្ធទេប៉ះគេធ្វើស្អីស្ងាត់បារម្ភសិនទៅអញ្ចឹងប្រាប់តាមត្រង់ទៅចុះពេលដែលជួបគ្នានៅសមុទ្រខ្សាញ់ខ្ញុំត្រូវលៀនអ៊ីខើចាប់បាត់ទៅហើយពេលនេះខ្ញុំនេះជូរឿងនេះមិនអាចនិយាយលេងសើចបាននោះទេគឺតែយុរបស់មនុស្សស្រីសំខាន់ខ្លាំងណាស់ប៉ុន្តែបើនាងនឹងសៀវអ៊ីខើមានទំនាក់ទំនងនឹងគ្នាពិតមែនចាណាខ្ញុំគឺជាប្រមម្ចាស់ឈីងខ្ញុំគឺធ្វើជាមេបាឲ្យចុះជាមេបាយ៉ាងម៉េចទៅនាងតូចនេះគឺថានាងនិយាយបែបនេះខ្ញុំជឿនាងបែបទេអ្នកស្រីទីចាត់ការគេព្រាមចាស់អ្នកប្រុសចាំបាញ់ទៅសារធ្វើអីទៅខ្ញុំគ្រាន់តែសួរតែប៉ុណ្ណោះអ្វីដែលមិនមានគ្រោះថ្នាក់នោះហើយដំបូងណាខ្ញុំក៏ចង់ធ្វើជាគូក្រងរបស់លៀនអ៊ីខើប៉ុន្តែគេចូលចិត្តបែបកានតាមផ្លូវដូច្នេះខ្ញុំចាំបាច់ត្រូវពិចារណាមើលសិនអញ្ចឹងមានន័យថានាងគឺមិត្តរបស់ត្រង់ណាទូសើបើសិនជាលោកមិនអោយប្រាក់យើងមកលៀនតម្លឹងទេអញ្ចឹងលោកកាត់ដៃលោកចោលទៅខ្ញុំកាត់ចោលទៅនិយាយស្អីហ្នឹងប្រាក់នេះទៅខ្ញុំចេញចំណូលព្រះអង្គម្ចាស់គឺពិតជាមានប្រាក់ច្រើនពិតមែនខ្ញុំមិនខ្វល់ពីរឿងប្រាក់តូចតាចតែប៉ុណ្្នឹងទេប៉ុន្តែបើសិនជាត្រង់ចង់ធ្វើជាវរៈបរោះអញ្ចឹងប្រាក់នេះខ្ញុំទទួលទុកទៅចុះប៉ុន្តែជួយសិនលោកកុំភ្លេចណាក្រៅពីឲ្យប្រាក់មួយលានដំណឹងលោកនៅតែជាពាក់ប្រាក់5សែនទៀតអ្វីតើជាពាក់បំណុលបាន5សែនដំណឹងនេះគឺលេងល្បិចហើយជួយសិនលេងជាមួយគេបន្តទៀតក្រែងលោកជាទេវតាល្បែងនៃជាងណានមែនទេខ្ញុំមិនជឿថាចាញ់គេនោះទេគឺណែយ៉ាងម៉េចឬមួយក៏ចាញ់គេហើយគឺចិត្តនឹងចាញ់ហើយយ៉ាងម៉េចចិត្តនឹងចាញ់ចាញ់គឺចាញ់ឈ្នះគឺឈ្នះគឺខ្ញុំលេងជាមួយគេច្រើនស៊ីតូចហើយទាំងអស់គឺ5ក្តារពេលនេះគឺនៅសល់1ក្តារទៀតពេលនេះគេស្ទើរតែឈ្នះដាច់ទៅហើយគ្រាន់តែកលុកក្របលុកលាក់មិនអាចចាញ់បានតែរមួយក៏លេងល្បិចក្របលុកលាក់នេះពួកយើងពិនិត្យជាមួយគ្នារួចហើយបើសិនជាពួកខ្ញុំលេងល្បិចដើម្បីរកប្រាក់នោះពួកយើងចាំបាច់បើកបានល្បែងដើម្បីរកស៊ីធ្វើអីទៅណានាងមិនដឹងនោះទេថាក្របលុកលាក់នេះមិនមែនជាក្របលុកលាក់ធម្មតាខ្ញុំនិងអ្នកស្រីទីគឺជាអ្នកធ្វើវាឡើងដោយផ្ទាល់ហើយបន្ថែមនូវភាពលំបាកចូលក្នុងក្របអុកដោយសារតែមរជៈនេះខ្ញុំរវល់ការងារតូចធំរបស់តកូលជួទើបធ្វើដៃធ្លាក់ចុះណាមួយមិនប្រយ័ត្នទើបចាញ់គេចិត្ត6ក្តារច្រើនសម្បើមណាស់ណាអញ្ចឹងនឹងមានឱកាសអឺនឹងមានទៀតតែមិនទីអ
ស្រីទីនៅនឹងរបស់ខ្ញុំប្រាប់ថាបើសិនជាភ្នាល់គឺភ្នាល់ឲ្យធំបន្តិចទៅមែនហើយដូច្នេះពួកខ្ញុំឈ្នះពីបនល្បែង5សែនដំឡឹងហើយត្រូវសង1លានដំឡឹងបាទនេះដូចជាស្មុគស្មាញណាស់សម្រាប់ថាពួកយើងនឹងភ្នាល់1លានដំឡឹងចុះទស្សនារឿងភេទថ្មីថ្មីជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែ KPPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត